ប្រិមិត្តជាទីមេត្រីអ្នកភូមិនាំគ្នាសើចំអកគ្រប់គ្នាក្រោយពេលឃើញកូនកំលោះពាក់អាវរងាក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍ព្រោះតែក្រីក្រពេញចំណែកឯកូនក្រមុំពាក់រូបដែលថោកជាងគេបំផុតនៅក្នុងហាងប៉ុន្តែប៉ុន្មានឆ្នាំបន្ទាប់មកធ្វើឲ្យគ្រប់គ្នាបើកភ្នែកធំធំ ពលរដ្ឋបរទេសមួយបានរាយការណ៍ថាកូនកំលោះម្នាក់ដែលជាអ្នកក្រីក្រស្ថិតនៅក្នុងភូមិជនបទមួយ ជាកម្មករធ្វើការនៅក្នុងរោងចក្រមួយ ពិធីរៀបមង្គលការបែបនេះមិនបានធ្វើឲ្យកូនក្រមុំអអន់ស្រពន់ចិត្តឡើយនាងបែរជានិយាយទាំងក្លាហានថាខ្ញុំមិនសូមអ្វីច្រើនណាស់ណានោះទេខ្ញុំចូលចិត្តមនុស្សប្រុសម្នាក់នេះ សូមត្រឹមតែយើងទាំងពីរបានរស់នៅជាមួយគ្នាមានសេចក្ដីសុខប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយ ពួកគេបានត្រឡប់មកផ្ទះម្ដងទៀតព្រមទាំងមានប្រាក់ផ្ញើធនាគារយ៉ាងច្រើនផងដែរ រយៈពេលមិនយូរប៉ុន្មានអ្នកទាំងពីរបានបើករោងចក្រផ្ទាល់ខ្លួនទទួលបានជោគជ័យ ដោយកូនកំលោះកូនក្រមុំពួកគាត់ពិជាក្រីក្រខ្លាំងមែនទែននៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍កូនកំលោះគ្មានសម្លៀកបំពាក់គ្មានប្រាក់ត្រឹមត្រូវសម្រាប់រៀបចំពិធីឲ្យបានធំដុំដូចគេឡើយត្រឹមតែពាក់អាវរងាវចំណាយឯកូនក្រមុំវិញគឺពាក់រូបដែលមានតម្លៃថោកជាងគេបំផុតដែលធ្វើឲ្យអ្នកជិតខាងមួយចំនួនលួចសើចចំអកនិងមើលងាយដល់ពួកគេ ប៉ុន្តែរយៈពេលប៉ុន្មានឆ្នាំកន្លងផុតទៅអ្វីដែលគេមើលងាយត្រូវបានរសាត់ឆ្ងាយហើយធ្វើឲ្យគេបើកភ្នែកធំធំលួចច្រណែនដោយគូស្នេហ៍មួយគូនេះបានคล้ายទៅជាអ្នកមានហើយមានក្រុមហ៊ុនផ្ទាល់ខ្លួនថែមទៀតផងមិនខ្វះទេមេប្រាក់ទ្រព្យសម្បត្តិអញ្ចឹងហើយដោយពាក្យចាស់លោកលើកឡើងថាមនុស្សកុំមើលងាយមនុស្ស ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា